រាប់គូពីរហ្នឹងខ្ញុំឲ្យខាងរាជបង្ទូចវិចិត្រហ្នឹងគឺ6ហើយ40ទៅខាងណារ៉ូចោះបាទ ហេតុអាយ៉ាថ្ងៃនេះមកជួបហើយបងប្អូនជួបហើយ admin លោកគូអាបទពិសោធន៍ណាបាល់ផ្ទះរាប់ឆ្នាំបាទច្រើនមែនតើថ្ងៃនេះគូធំផងបាទនេះលោកគូផងវាយស្រី Espresso អត់ដែលស្គាល់ទេបងស្មានស្មានតែអានេះតាអានេះ cappuccino ជីណូហ្នឹងហើយអឺបងប្អូនដឹងហើយថ្ងៃនេះគឺគូធំហើយបន្ទាប់ពីទូចគាត់បានចាញ់បាទចាញ់សឿនហេងក្រុមរបស់សឿនហេងសឿនច័ន្ទរ៉ូលីណាណាហើយថ្ងៃនេះគាត់រៀប3ធំមែនទេណាលោកគូអឺយករាជហើយនឹងវិចិត្រមកចូលចំពោះ admin លោកគូគូថ្ងៃនេះលោកគូគិតថាប្រមាណភាគរយទៅខាងក្រុមសឿនហេងប្រមាណភាគរយទៅខាងក្រុមបងទូចហើយហេតុផលអីដែរបានជាឲ្យតម្លៃច្រើនច្រើនឬក៏តិច ខ្ញុំគិតថា អី ហេតុផលនោះខ្ញុំគិតថាណារ៉ូគាត់ចាប់គូនេះទីមួយគាត់ម្ចាស់តារាងអញ្ចឹងម្ចាស់តារាងចាប់គូធ្វើយ៉ាងណាឲ្យខាងគេរៀងលើតិចមកដើម្បីបានមកលេងតារាងខ្លួនឯងណាមានមនុស្សមកគ្រប់គ្រងច្រើន បាទ អញ្ចឹងនេះគឺជាហេតុផលទី1អឺទីទី2ខ្ញុំគិតថាលីណាទោះបីជាគាត់ឥឡូវល្អក៏ដោយបងប្អូនមើលឃើញអូគួរដកអ្នក Chelsea ចេញដាក់លីណាទៅបាទមិនបាច់ដាក់អឺសឿនហេងចូលទេដាក់មិនបាច់ដាក់ណារ៉ូចូលទេដាក់អីចឹងទៅប៉ុន្តែលីណាគាត់ល្អមែនតែគាត់ថាគាត់មិនទាន់រឹងមាំទេលីណាគាត់នៅជ្រាយឡើយណាបើសិនជាតទល់3ស្មើជាមួយគីឡូធំធំសេរីជើងចាស់ខ្ញុំគិតថាគាត់នៅជ្រាយច្រើន បាទ នេះចំណុចទី2អញ្ចឹងណាចំណុចទី3ផ្លែសេវាផ្លែសេវាខ្ញុំគិតថាសឿនហេងគាត់ល្អល្អខ្លាំងប៉ុន្តែបើប្រៀបធៀបនឹងទូចខ្ញុំគិតថាពីរហ្នឹងគឺ19ពីគ្នាទេអញ្ចឹងណា បាទ អញ្ចឹងហេតុផលនេះហើយខ្ញុំឲ្យផ្លែសេវាខាងហើយខ្ញុំឲ្យ200ខាងណារ៉ូបាន40ចុះចាក់តងកាត់ធ្វើអានាងមួយទៀតខាងនោះអត់ដឹងយកម្នាក់គេធ្វើអានាងទេឲ្យណារ៉ូធ្វើលីណាធ្វើឬក៏មិនអញ្ចឹងណាឃើញបាត់តែលីនេះបាត់ជាលីណាឯងព្រោះលីណាគាត់ខ្ពស់ប៉ុន្តែលីណាគាត់ថាប្របាក់បាំងរាជប្របាក់បាំងទូចអញ្ចឹងណាវាជាហេតុផលបាទហើយសម្រាប់បងក្រុមបងទូចក្រុមរាជវិញយើងដឹងហើយបងទូចខ្លាចចាស់ខ្ញុំខ្លាចទៅទូចគាត់មិនទាន់បញ្ចេញអស់100%ទេខ្ញុំខ្លាចតែអញ្ចឹងទេព្រោះណា បាទព្រោះតាមសមត្ថភាពបន្ទូចល្អជាពិសេសការម៉ាត់របស់គាត់មានភាពវៃឆ្លាតកលេកលុចហើយសេវារបស់គាត់បងប្អូនត្រូវចាំណាគាត់នៅតែបញ្ជាច្បាស់អញ្ចឹង បាទ បាទហើយរាជបងប្អូនបកកែខាងបាំងហ្នឹងល្អហើយហើយបើនិយាយពីបច្ចេកទេសនៃការម៉ាត់ផ្ដាច់កលេកលុចឆ្វេងស្ដាំនេះគឺរាជនេះហើយបាំងប៉ុណ្ណាក៏ដោយក៏រាជនៅតែបន្តក់ខ្លីវែងខ្លីវែងចោះទៅមកទៅមកដែរអញ្ចឹងណា បាទ ប៉ាសេដូចគ្នាទេអត់អីទេបាទប៉ាសេវិចិត្រក៏ល្អដែរវិចិត្រអាចរៀងប៉ាសេអោបអោបតិចគាត់មករៀងណាតែគាត់ថាអោបអោបអាចស្មាត់គាត់យល់អញ្ចឹងណា បាទ ហ្នឹងហើយនេះគឺជាហេតុផលដែលខ្ញុំគិតថាឲ្យខាងបងទូចហុកខាងនរោសែ បាទអញ្ចឹងល្ងាចនេះយើងជួបគ្នានៅទីរៀនតារាងបាល់ទះសួនច័ន្ទរោជួបគ្នាទាំងអស់គ្នាណា តែ admin តែសុំតាមមួយ មួយទៀត បងប្អូនហាមវិនិយោគតាមខ្ញុំយ៉ាត់យ៉ាត់អស់អានេះគាត់ជាការយល់ឃើញរបស់ខ្ញុំទេណា OK សម្រាប់បងប្អូននឹងយល់ឃើញមិនអាស្រ័យទៅបងប្អូនទេ បាទ អានេះជាការយល់ឃើញរបស់ខ្ញុំខ្ញុំមិនមែនជាអ្នកជំនាញអីគាត់ថាយើងមានភ្នែកពីរដែរយើងមានការគិតរបស់យើងដែរយើងមានការស្រឡាញ់របស់យើងដែរយើងមានការចិត្តចង់របស់យើងដែរអញ្ចឹងណា បាទ ធម្មតាទេការមតិយោបល់របស់យើងតែយ៉ាងមានភាពខុសគ្នាហើយណា បាទ បាទ OK ប៉ុណ្្នឹង បាទ OK អរគុណជួបគ្នាល្ងាចនេះ